បាទខ្ញុំបាទប៉ាសពេតលុនចន្ទីថ្ងៃនេះសូមជម្រាបជូនដល់បងប្អូនប្រជាកសិករអំពីថ្នាំមួយប្រភេទដែលមានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលទៅលើជំងឺសើស្បែកគោក្របីជ្រូកឆ្កែឆ្មាឲ្យមានប្រសិទ្ធភាពខ្ពស់ដូចជាជំងឺចៃដង្កែផ្សិតស្បែកអង្គែស្បែកឲ្យមានប្រសិទ្ធភាពខ្ពស់ 100% ហើយថ្នាំទាំងនោះខ្ញុំនឹងដាក់នៅក្នុងចុងវីដេអូដើម្បីឲ្យបងប្អូនប្រជាកសិករងាយស្រួលក្នុងការទិញតាមដេប៉ូផ្សេងៗហើយដេប៉ូយើងខ្ញុំក៏មានលក់ថ្នាំទាំងនេះនិងថ្នាំផ្សេងៗជាច្រើនទៀតផងដែរបើបងប្អូនមានចម្ងល់ទាក់ទងជំងឺសត្វផ្សេងៗអាចទាក់ទងមកផេករបស់យើងខ្ញុំនឹងឆ្លើយតបទៅកាន់បងប្អូនវិញយ៉ាងឆាប់រហ័សផងដែរបាទសូមអរគុណច្រើនហើយបងប្អូនពេញចិត្តវីដេអូមួយនេះពេញចិត្តក្នុងការចែកអំឡែកថ្នាំក្នុងការព្យាបាលសត្វបងប្អូនសូមកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗ